đó không dễ đó không dễ đó mua cho mót không dễ đó nâng bà phà nâng ចាំមីងមកខ្ញុំនៅខ្ញុំមកដល់ខ្សែវិទ្យាទីដែរទីហើយទៅទីហើយមកពីណាមកពីណាស្រាប់ខ្ញុំយ៉ាត់ໃຫយមើលយ៉ាត់ໃຫយទៅឲ្យទៅមកដល់ផៃរត់ទៅមុនមកចាំមកគន់ម៉ែយកយកតែគន់យូរមកចាំ